តើបងប្អូនដឹងដែរឬទេថានេះគឺជាសត្វអ្វីសត្វអ្វីទៅណសត្វដាច់ណូសឺស៊ីសាច់ដ៏ធំនិងគួរឲ្យខ្លាចមួយនេះភាគច្រើនបងប្អូនប្រកាសជាស្គាល់ថាវាគឺជាជីកាណូតូសរ៉ាស់អូតាមពិតវាឈ្មោះជីកាសោះតាមតែស្គាល់តែនេះប៉ុន្តែបងប្អូនធ្លាប់ឃើញវាដោយពិតប្រកបដែរឬទេអត់ដែរឃើញទេពូតើវាណែណាខ្ញុំចង់តែឃើញជីកាជាសត្វមួយប្រភេទចូលចិត្តស៊ីសាច់ជាអាហារខ្ញុំស្មានតែវាស៊ីស្មៅបើតាមរបាយការណ៍នៅក្នុងឆ្នាំ1993អ្នកវិទ្យាសាស្ត្របានឲ្យដឹងថាជីកាណូតូសរ៉ាស់ត្រូវបានបាត់បង់ប្រហែលជា95ទៅ97លានឆ្នាំមុនមកម្លេះអូវាងប់បាត់ហើយអញ្ចឹងបាត់ខ្ញុំអត់ដែរស្គាល់សោះតាមរយៈការរករកសំណល់នៃក្រុងឆ្អឹងដ៏ធំមួយនេះជីកាភាគច្រើនចូលចិត្តបង្ហាញខ្លួននៅតំបន់អាមេរិកខាងត្បូងក្នុងខណៈពេលនេះសត្វជីកាដ៏ធំសម្បើមមួយនេះត្រូវបានបង្ហាញខ្លួនសារជាថ្មីម្ដងទៀតហើយតាមរយៈវីដេអូអាតអាសេនឌីតរបស់លោកអងដូតាធូក្នុងខណៈពេលថ្មីៗនេះសត្វជីកាដ៏ធំកាចសម្បើមដែលជាទីពេញនិយមនិងចាប់អារម្មណ៍របស់បងប្អូនទាំងអស់គ្នាបានធ្វើការអភិវឌ្ឍរបស់ខ្លួនឲ្យកាចសាហាវនិងធំសម្បើមជាងមុនវេដងជីកានេះចេះអភិវឌ្ឍខ្លួនឯងទៀតណោះហ្គេមមែនវិញនិយាយលេងពូបងប្អូនទាំងអស់គ្នាអាចសង្កេតឃើញបានថាជីកាមួយនេះភ្នែកវាឡើងពណ៌ក្រហមតែម្ដងនេះបានបញ្ជាក់ឲ្យឃើញថាវាកាចសាហាវនិងខ្លាំងខូខើជាងមុនខ្លាចទៅជាជីកាបិសាចអូផ្នែកវាពិតជាឡាំពណ៌ក្រហមមែនតាខ្ញុំខ្លាចណាស់ពូដែលនេះគឺជាចងល់សម្រាប់បងប្អូនគ្រប់គ្នាហើយបានចោទសួរថាតើមានរឿងអ្វីចំពោះវាផងដែរតើបានជីវាខ្លាចខ្លួនសាហាវដល់ថ្នាក់បែបនេះការជជែកវែកញែករកហេតុរកផលក៏ខ្លាចទៅជាចងល់ដល់ធំមួយមិនអាចទប់បានមានមតិជាច្រើនទូទាំងពិភពលោករួមទាំងប្រទេសកម្ពុជាស្រុកខ្មែរនិងតាមបណ្ដាខេត្តនានាជាច្រើនក៏បានចោទមកសួរលោកហុងដូតាធូផងដែរថាបងតើមានវិធីអ្វីអាចបង្ក្រាបជីកាដ៏ធំកាចសាហាវសម្បើមមួយនេះបានដែរឬទេឋានៈនោះផងដែរលោកហុងដូតាធូបានឆ្លើយទៅកាន់แฟนរបស់គាត់ដោយមិនស្ទាក់ស្ទើរយ៉ាងខ្លីថាអូខេបើជាសាហាវដូច្នោះផងខ្ញុំក៏ចង់ដឹងដែរហើយបងប្អូនចង់ដឹងថាតើជីកាមួយនេះបើជាកាចសាហាវជាមុនដែរឬទេអូយសប្បាយចិត្តណាស់ទីទៀតបានដឹងហើយគ្នាយើដូច្នេះក៏សូមបងប្អូនទាំងអស់គ្នាអញ្ជើញចូលរួមតាមដានទស្សនាឲ្យបានច្រើនកកកកំពូលសត្វអាល់ហ្វាជីកាណូតូសារ៉ូសដែលវាបានបង្ហាញខ្លួនសារជាថ្មីនៅលើទឹកដី The Center និងបានអភិវឌ្ឍខ្លួនคล้ายទៅជាស្ដេចបិសាចនៅក្នុងម៉ូតអានុនណាគីខំតាមដានចង់ងប់ឥឡូវដាំបាយខ្លោចទៀតក៏តាមការពិតនៅក្នុងហ្គេមសោះសួស្ដីបាទសួស្ដីបងប្អូនទាំងអស់គ្នាជាទីគោរពបានវិលមកជួបខ្ញុំបាទហុងដតាធូសាជាថ្មីម្ដងទៀតហើយតាមរយៈវីដេអូអាតអាសេនឌីតម៉ូតអានុនណាគីជាបន្តទៀតគូតមនីងអរុនសួស្ដីប្រិមិត្តទាំងអស់គ្នាតោះយើងចាប់ដើមការងារជាបន្តទៀតទាំងអស់គ្នា Let's go អូខេបងប្អូនទាំងអស់គ្នានៅក្នុងអាប៊ីសូតនេះយើងនឹងរៀបចំទៅថែមកំពូស្ដាច់ជីកាដ៏ធំមហិមាដែលមានការសនំពោពីបងប្អូនយ៉ាងច្រើនក៏កោឲ្យខ្ញុំទៅថែមជីកាអញ្ចឹងក្នុងអាប៊ីសូតនេះខ្ញុំនឹងរៀបចំទៅថែមជីកាតែម្ដងខ្ញុំជិះត្រាកនេះខ្ញុំមានអារម្មណ៍ថាបងប្អូនទាំងគ្នាមានលឺសម្រែកវាសម្រែកត្រាកនេះវិស័យចេញមកគួរខ្លាចបងលឺ
ខ្ញុំដំបងខ្ញុំអត់ចាប់អារម្មណ៍ណាតើនៅយ៉ាងយូរយូរទីបានចាប់អារម្មណ៍នៅចិត្តវាយ៉ាងយូរទីចាប់អារម្មណ៍ហ្មងសលេងវាសែកមកលឺហ្មងអាសលេងសើចទេសលេងសែកទេចង់វាសែកវាលេងសែកដល់អត់ចង់វាសែកវាសែកអើម៉ែសែកចុយចុយចុយអូខេវាលេងសើចទេតោះតោះតោះយើងនៅរៀបចំទៅថែមជីការទាំងអស់គ្នាឃើញទេឃើញទេលឺទេបងប្អូនគ្នាមុននឹងថែមស្ដាច់ជីការនេះគឺទី1គឺយើងធ្វើដូចមុនអញ្ចឹងអញ្ចឹងសັດដែលយើងចង់លេងឲ្យវាខ្លាំងទី1យើងត្រូវតែធ្វើសេតបលឲ្យវាខ្លាំងតិចបងប្អូនគ្នាបើយើងមិនធ្វើអូអាធ្វើសេតដល់នេះសងសាយបបាអីហើយខ្ញុំនឹកឃើញហើយសេតដល់នេះមិនធ្វើអាធម្មតាទេតើយើងធ្វើអាល់ហ្វាដែរបងប្អូនគ្នាបានបានអាល់ហ្វាជីការណូគិតទៅប្រហែលជាអត់អាចអាប់ក្រេតបានទេបងប្អូនគ្នាព្រោះដោយសារវាស៊ីស្បែកនេះវាចូលប៉ុណ្ណាហើយ10000បាត់ទេហ្នឹងប៉ុណ្ណាស៊ីស្បែក10000ខ្ញុំមានប្លូពីនជីការស្រាប់តើបងប្អូនគ្នានេះលុយមែនតើនេះអឺថេតបាត់តាវាមិនអមជាច្រើនដូចអាយើងបោកខែមតែវាដូចគ្រាន់បើដែរនេះអញ្ចឹងយើងធ្វើតែសេតដល់វាមួយទៀតមកយើងធ្វើតែសេតដល់ជីការមួយទៀតគឺបានហើយលុយមែនតើបងប្អូននេះប៉ុន្តែបើសិនជាខ្ញុំចង់បោកវាឡើងខ្លាំងខ្ញុំគិតថាប្រហែលជាអាចនឹងលំបាកបន្តិចឯងព្រោះដោយសារតែយើងដូចជាខ្វះស្បែកតាមមើលចុះខ្ញុំមានអារម្មណ៍ខ្ញុំបាត់ស្បែកអស់លីងហ្នឹងអូស្បែកខ្ញុំដាក់ក្នុងនេះឯងអឺស្បែកមិញវាស៊ីច្រើនណាអឺយើងមានតែ900ហ្នឹងចុយខ្ញុំមានអារម្មណ៍ថាស្បែកមិញវាស៊ី1000ណាបងប្អូននេះជួយសហៅមែនម៉ានេះស៊ី2000អូអត់អីនេះស៊ី2000យើងមាន9000បានហើយបានហើយបងប្អូននេះយើងអាចធ្វើបានមួយចុះនេះគេអានេះអាល់ហ្វារិចជួយម៉ាស៊ីច្រើនច្រើនមែនតើណាអាល់ហ្វារិចនេះតាមមើលវារៀងឋានៈវារៀងខ្ពស់អានេះស៊ីច្រើនណាស៊ីឡើង2000ឥឡូវយើងធ្វើវាមួយមកបានហើយខ្ញុំដឹងថាយកតបោកាត់ឬអត់បើសិនយកតបោកគឺប្រហែលជាអាចនឹងលំបាកវាស៊ីស្បែកអូអានឹងបបោកដល់យើងធ្វើសេតដល់ជីកាថែមទៀតអត់ទេយកល្អកុំធ្វើអីខ្ញុំដឹងតបោកម្ដងទៀតនឹងស៊ីច្រើនហ្មងយកបោកមិនអត់អាចដល់អសែនទេបងប្អូននេះដូចជាបោក4 5តនកាលទៀតទៅបានដល់លសែនអញ្ចឹងខ្ញុំគិតថាប៉ប៉ានេះគឺប្រហែលជាអាចនឹងល្មមឯងបងប្អូននេះហើយបងប្អូនរបស់គ្នាចង់ដឹងថាជីកាធម្មតាដែលវាបានប្រែខ្លាយទៅជាជីកាបិសាច់នៅក្នុងម៉ូតអនុនគិតហ្នឹងវាខ្លាំងប៉ប៉ានានឯងប៉ប៉ានានអញ្ចឹងបងប្អូនរបស់គ្នាកុំភ្លេចចូលរួមតាមដានហើយកុំភ្លេចជួយ like ជួយ subscribe channel ខ្ញុំដាក់មួយផងបាទខ្ញុំបាទសូមអរគុណទុកជំនុនសូមអរគុណតោះយើងអូអ្នកឃើញហើយខ្ញុំអ្នកឃើញនេះមួយបងប្អូននេះមុននឹងថែមជីកាខ្ញុំចង់ធ្វើអាសនៈជូនស្ដេចត្រាស់ក្រនទាំង3របស់យើងសិនបងប្អូនដែលធ្លាប់លេងម៉ូតពីមុនដូចជាម៉ូតឌីសែនបងប្អូនទាំងអស់គ្នាធ្លាប់ដឹងហើយត្រាស់ក្រនេះខ្ញុំធ្លាប់ធ្វើអាសនៈវាឲ្យខ្ពស់មួយគឺស្អាតមែនតើធ្វើអញ្ចឹងទៅវាមើលតំណងហើយខ្ញុំគិតថាក្នុងអប isode នេះ
ខ្ញុំប្រហែលជាអាចនឹងលេងលឿនអញ្ចឹងយល់ល្អបើសិនជាយើងមានឱកាសយើងគួរតែធ្វើវាបន្តិចមកខ្ញុំបានតែទុកស្រាប់ហើយខ្ញុំអត់ហ៊ានសាងសង់ទេខ្ញុំធ្វើទុកស្រាប់នេះដើម្បីធ្វើមួយបងប្អូនទាំងអស់គ្នាចែកបងប្អូនទាំងអស់គ្នាមើលជប់វាធ្ងន់ពេកយើងចែកខ្លះមកអូខេបន្តមកខ្ញុំត្រូវធ្វើអានេះខ្ញុំអត់តាន់បានធ្វើអស់ដោយសារសើមមិញហ្នឹងថេបបាត់ដល់សើមមិញហ្នឹងខ្ញុំអត់បានអស់ជូនបងប្អូនមើលមែនប៉ុន្តែអត់មានអត់ប្រយោជន៍ទេបងប្អូនគ្នាតនេគឺខ្ញុំមកធ្វើអានេះឡើងមកកណោឲ្យអង្គុយធ្វើអាហ្នឹងទុកឲ្យអីទុកសម្រាប់ធ្វើវីដេអូជូនបងប្អូនអ្នកគ្នាមើលហើយគឺយើងមានស្រាប់តែម្ដងអាហ្នឹងដូចជាជប់អានេះសេលីងខ្ញុំត្រូវរត់ណាសេលីងដែរចាមួយណាសេលីងមកកណាត់អាសេលីងមកកណាត់ដូចជាអានេះអូខេដូចជាអានេះហើយអញ្ចឹងខ្ញុំត្រូវធ្វើអានេះថែមខ្ញុំធ្វើ10សិនមកខ្ញុំដឹងតែ10ហ្នឹងមិនក្រន់ទេប៉ុន្តែយើងធ្វើវាស្រួលទុកឲ្យបងប្អូននេះតោះយើងនឹងធ្វើអាសនៈវាបានស្អាតទាំងអស់គ្នាអញ្ចឹងបងប្អូនអ្នកនេះកំភ្លេចចូលរួមតាមបានទាំងអស់គ្នាតាមធ្វើអាសនៈហ្នឹងទៅវាស្អាតប៉ុណ្ណាកតាមកពិតខ្ញុំចង់ធ្វើនេះនៅមុខនេះហ៎នេះប៉ុន្តែដោយសារតែអាកន្លែងនេះដីវាអត់ស្មើគ្នាបើសិនជាខ្ញុំដាក់ទៅដាក់កើតនេះតាមពិតបើខ្ញុំធ្វើមុខនេះល្អហ្មងព្រោះវានៅគៀកវាគៀកកន្លែងនេះហ្មងនេះមើលទៅអែមហ្មងដល់រសាដីកន្លែងនេះវាអត់ស្មើគ្នាទៅខ្ញុំក៏សម្រេចចិត្តថាខ្ញុំធ្វើត្រឹមនេះហ្មងនេះបើតាមក្បួនខ្ញុំធ្វើហ្នឹងគឺខ្ញុំត្រូវដោះអានេះមួយចោលនេះដោះអានេះមួយចោលហើយឈប់អានេះ1 2 1 2តាមមើលខ្ញុំត្រូវដោះអានេះមួយចោលទៀត1 2 1 2នេះដោះអានេះមួយចោលទៀតហើយនឹងដោះនេះដោះមួយនេះចោលទៀតអានេះតាមមើលប្រហែលជាអញ្ចឹងហើយព្រោះយើងអត់ដាក់វាឲ្យឡើង4ជ្រុងត្រង់ឯងយើងដាក់វាធ្វើឲ្យមានចំណិតសក់បន្តិចខ្ញុំមិនដឹងថាអញ្ចឹងត្រូវឲ្យខុសហើយខ្ញុំចង់ភ្លេចដែរហើយប៉ុន្តែសាកមើលសិនអូអត់ត្រូវទេអត់ត្រូវទេបងប្អូនគ្នាប្រហែលជាអាចនឹងដោះ2មិញដោះមួយទៀតមើលបានទេខ្ញុំសាកមើលសិននេះព្រោះខ្ញុំវាចង់ភ្លេចដែរអូខេដូចជាដោះចេះមានអារម្មណ៍ថាកន្លែងនេះធ្វើអត់ត្រូវមិញហ៎មានអារម្មណ៍ធ្វើអត់ត្រូវមិញខ្ញុំសាក់លបងមើលសិនបងប្អូននេះវាចង់ភ្លេចដែរអានេះតាមើលអញ្ចេះវិញនេះអាកន្លែងនេះយើងត្រូវដោះនេះត្រូវដោះទាំងអស់អាពីនេះដាក់ចេញទេត្រូវដោះចេះហ្មងដោះចឹងហើយយើងយកមកដាក់នេះវិញនេះអឺសល់3នេះត្រូវដាក់អញ្ចឹងហ៎ចុយម៉ាអាកន្លែងនេះអញ្ចឹងវាអត់បានតភ្ជាប់គ្នាល្អអីតាមើលត្រូវតែអញ្ចឹងឯងអូខេប្រហែលជាអញ្ចឹងឯងតោះឥឡូវខ្ញុំធ្វើអានេះមួយទៀតមកស្តូនអញ្ចឹងខ្ញុំធ្វើអានេះប្រហែលជាអាចចូល20អីយោតែ10នេះអត់គ្រាន់មែន20ទេស្រួលអាចចូល6ចូល100អីទេតាមមើលនេះខ្ញុំត្រូវដាក់អញ្ចឹងរហូតនេះអត់អីទេរបស់ខ្ញុំស្រួលហើយព្រោះដោយសារខ្ញុំមានអាបថៅម៉ូតទៀតអាបថៅម៉ូតនេះលយបងប្អូននេះកាប់ឈើបានច្រើនហើយបានទាំងសែបទៀតអូខេបន្ទាប់មកខ្ញុំដាក់អញ្ចឹងហើយបន្ទាប់មកបានខ្ញុំដាក់អានេះខ្ញុំដាក់អានេះល្អខ្ញុំដាក់អញ្ចេះវិញខ្ញុំស្រួលចុច
ខ្ញុំដាក់លេខ0មកខ្ញុំដាក់ចេះ1អឺខ្ញុំធ្វើដូចលមុនខ្ញុំធ្លាប់ធ្វើខ្ញុំធ្វើមិនហ្នឹងខ្ញុំភ្លេចចង់ភ្លេចដែរបងប្អូននេះដូចជាខ្ញុំដាក់អញ្ចេះ1នេះអូខេខ្ញុំដាក់អញ្ចឹង1ហើយតោះមកខ្ញុំដាក់ធម្មតាអញ្ចេះវិញមកកុំវាចវាចឯងវាចឯងរវល់យោអូខនេះនេះនេះអានេះវាត្រូវអូខេខ្ញុំដាក់អញ្ចឹងហើយតោះមកខ្ញុំដាក់អានេះប្រឡោះនេះអញ្ចេះ1ទៀតជុកអាហ្នឹងត្រូវងាកកន្លែងណានេះខ្ញុំមើលសិនអូខេងាកកន្លែងហ្នឹងត្រូវអីតានេះយើងត្រូវដាក់អញ្ចឹងហ៎ហឹមតោះមកត្រូវដាក់អានេះឲ្យប្រហោងចេះមកហឹមអានេះដាក់ចេះអូខេអូខេអូខេត្រូវហឹមអានេះវាត្រូវតាមក្បួនគេនេះអញ្ចឹងមកអូខេអូខេយើងដាក់តែ1មកបានហ្នឹងអត់ទៅត្រូវ1ទេអា2ទៀតចេះត្រូវទៅតាមហ្នឹងអឺអា1នេះយើងត្រូវដាក់ប្រហោងវិញនេះអូខេនេះយើងត្រូវដាក់អញ្ចឹងហើយបងប្អូននេះហើយតមកយើងដេញឡើងតាមហ្នឹង1មកអូខេតោះឥឡូវកុំឲ្យវាវែងឆ្ងាយខ្ញុំធ្វើសូសូតែម្ដងអានេះដូចជាឡើង4ជាន់បងប្អូននេះអញ្ចឹងខ្ញុំត្រូវធ្វើអានេះឲ្យឡើងបាន4នេះអានេះវាត្រូវចេះវិញនេះវាត្រូវចេះយើងម្លងអញ្ចឹង1មកស្រួលយើងដាក់អានោះវិញអានេះមួយទៀតមកអាដាក់មិនចង់ត្រូវមិនអូខេប៉ណ្ណឹងមកបានណាចុយប្រឡោះដូចច្រើនពេកម៉ែប្រហោងច្រើនមែនតើប្រហោងនេះដូចយ៉ាងច្រើនពេកអីតោះមកយើងត្រូវធ្វើចដៅមួយបងប្អូននេះចដៅហ្នឹងដូចជាមួយនេះក៏មិនដឹងឯងខ្ញុំភ្លេចបាត់ហើយនៅចដៅវាទាំងអស់យើងធ្វើ8បូកនឹង5 13ចដៅវាប្រហែលជា13នឹងល្មមខ្ញុំគិតថា3 10ចដៅហើយព្រោះខ្ញុំធ្វើប៉មនេះដល់3អឺចដៅវាគឺខ្ញុំដាក់ខាងនេះមកនេះចាំហ៎អូអានេះនៅប្រឡោះឈប់ខ្ញុំបិទអានេះមួយសិនកុំឲ្យវាកិច្ចពេចចាស់នេះយើងបិទបាននេះវិញអូអានេះបិទអត់បានទៀតវាអត់ឲ្យតអញ្ចឹងវាប្រឡោះកន្លែងនេះមួយបាត់ទេនេះយើងប្រឡោះកន្លែងហ្នឹងនេះចាំមើលខ្ញុំរកវិធីធ្វើម៉េចដាក់កុំឲ្យវាឃើញប្រហោងអញ្ចឹងដល់ពេលវាប្រហោងចឹងគាត់មើលដល់ហើយនេះអានេះគេរកដើរស្រួលធ្លាក់អត់អីដែរតោះអូខេតោះមកយើងដាក់ចដៅឲ្យចេះមកឈប់ញុំមើលនេះដាក់ប្លោះនេះចានេះដាក់ប្លោះនេះអត់កើតចឹងអានេះដាក់ប្លោះកដាលហ្នឹងវាមិនចំកដាលនេះហានេះខ្ញុំចង់ដាក់អាគៀននេះអឺអត់បានមែនឈប់អន
អូយើងត្រូវដាក់យើងត្រូវដាក់ប្លុកនេះមួយអញ្ចឹងឥឡូវចេះខ្ញុំដាក់ប្លុកកដាលនេះក៏បានដែរបាក់ដាក់ប្លុកកដាលហ្នឹងហ្មងយើងដាក់តែ4មកអូខេតោះមកយើងឡើងមកយេឡើងទៅលើអីបងប្អូននេះហើយយើងឡើងទៅដល់យើងដាក់នេះម្ដងទៀតឃើញទេត្រូវហ្មងនេះតាមពិតត្រូវដាក់កន្លែងនេះមួយទៀតប៉ុន្តែបើយើងដាក់នេះទៅវាចំមកកន្លែងចដៅយើងនេះឃើញទេអញ្ចឹងយើងមិនបាច់ដាក់ទេកន្លែងហ្នឹងយើងទុកហ្នឹងមកហក់ទៅហើយអូខេអឺឥឡូវនេះអាស្ដាច់ភ្លើងយើងចុះមកអានេះឈ្មោះវាអាតេដូឃើញទេបងប្អូននេះឃើញទេដាក់មកចំល្អហ្មងមើលឈប់ៗចៃត្រាក៏នងថៃដូចជាប់ជើងមិនអីវិញថៃបានមិនចេះងក់រហូតទៀតនេះវាអត់វាអត់នេះវាអត់ស្មើវាចេះអោនអោនក្បាលមិនវិញចង់ជាប់ជើងមិនអីវិញកន្លែងធំប៉ុណ្ណឹងហ្នឹងចង់ជាប់ជើងទៀតចៃវាថៃដាក់អត់ស្មើវាដូចបាក់ជើងមិនអីជប់ជប់ដងទៀតហើយបងឡៃនោះវាចេះបាស់ជើងអូអានេះដាក់មកមុខអត់កើតទេតើដាក់នៅក្រោយតិចនេះតាមពិតខ្ញុំចង់ដាក់វានៅម្ដុំនេះមកដល់ពេលដាក់វានៅមុខវិញវាបាស់ជើងនេះវាដើរទៅវាងក់នេះហ្មងនេះឃើញទេឃើញបាស់ជើងហ៎បងប្អូននេះជួយវាថៃវាហ្នឹងនេះតើពេលវាឈោចេះអត់អីទេបងប្អូននេះបើវាឈោបាយទៅខាងនោះអត់អីទេប៉ុន្តែបាយមកខាងនេះគឺបាស់ជើងហ្មងអត់អីទេនេះយើងឈោពីខាងនោះហើយចាំបាយមកខាងនេះវិញម៉ាយយ៉ាប់មែនតើចង់ដាក់ឲ្យវានៅកណ្ដាលអញ្ចឹងទៅឲ្យវាឃើញយើងស្អាតតិចអញ្ចឹងវាមិនមែនទឹះដោយសារនេះទេវាមានបញ្ហាខ្លួនឯងហ្នឹងហ្មងអូខេតោះហើយយើងមិនចោះតាមសមូលលេលោតទៅអញ្ចឹងហ្មងចុយមហាខ្ញុំធ្វើម្ដងនេះធំណាស់ចង់ធំយើងលើកមុនទៀតណាកាលមុនក៏ខ្ញុំធ្វើអត់បានធំអញ្ចឹងដែរម្ដងនេះធ្វើយើងធំហ្មងនេះតែមហាដាក់អញ្ចឹងមកហើយតោះមកខ្ញុំធ្វើអញ្ចឹងទៀតដូចគ្នាអឺចុយមកកន្លែងនេះបានឯបិទទេវិញអានេះដូចជាបិទអានេះដូចជាបិទអត់ត្រូវមិនទេវាដូចអត់ឲ្យបិទអូខេមកនេះរួចមកតង់ទៀតទេហើយតោះមកយើងដាក់អញ្ចេះធ្វើដូចលោកមុនទៀតមកអូខេខ្ញុំប្រឡែងដាក់មួយចន្លោះមួយដាក់មួយចន្លោះមួយចឹងមកអាកន្លែងនេះចដាឡើងចឹងចដាឡើងកន្លែងនេះខ្ញុំមិនបាច់ដាក់ទេអូខេគ្រប់គ្រប់2 1 2ចឹងខ្ញុំត្រូវដាក់ត្រឹមនេះតដាក់ត្រឹមស្រួលជាប់គ្នាលោអូខេយើងដាក់ចាំមកឃើញទេប្លោះឡោយលោយលោយបងប្អូននេះអូខេអានេះអាស្រេចថែមតោះស្រេចថែមចុយម៉ាហាសិតមានអាសនៈអ្នកមួយអ្នកមួយចឹងមកអឹបចុចចុចចុចមកតោ
ឃើញចឹងត្រាក្រនេះលឿនណាឃើញហោះតាមសួរចង់ទៅហួសមកហួសឈប់អានេះម៉ាស់ជើងដូចតែគ្នាហ្មងជិបខ្ញុំសេរីសិនអូខេយើងសេរីចេះចាំខ្ញុំបាយមកចេះវិញអត់អានេះបាយទៅនៅតែអត់នៅតែនេះចឹងនេះវាបើនៅចេះអត់អីទេប៉ុន្តែបាយមកចេះប្រហែលតែផ្កាប់មុខខ្ញុំអត់ដឹងមិនវិញដែរនេះដល់ចឹងដូចអត់យល់មិនទេបាទដែរឲ្យដល់មើលលឿនទៀតចុចដើរតាមស្រួលនេះហ្មងនេះមើលបបាយចេះអត់អីទេតបាយចេះវាចេះតែរោបាស់ជើងអាគាត់មើលឪម៉ែដល់ពេលវាបាស់ជើងអញ្ចឹងទៅអើយអត់យល់ទេតោះដាក់វាអញ្ចឹងហ៎ចុយម៉ាហាអំណាចមែនតើបងប្អូននេះឃើញទេឃើញអំណាចទេអូខេអាចិតបានអូខេរួយរាល់ហើយបងប្អូននេះសាទេអូខេឥឡូវបានហើយតោះនៅសល់អាសល់ស្វែកមួយតោះស្វែកនេះលោយបងប្អូននេះចុយមហាធំមែនតើណាខ្ញុំថាធ្វើរឿងធំតិចកាលមុនខ្ញុំធ្វើនឹងអាធ្វើអាកាលនៅ mod design ហ្នឹងវារឿងស្ទើរដល់ពេលវារឿងស្ទើរទៅមើលទៅវាឃើញអត់ស្អាតអញ្ចឹងខ្ញុំកំដាច់ចិត្តថាចង់ដាក់ឲ្យវាធំបន្តិចឲ្យវាមើលទៅឃើញស្អាតដល់ពេលដាក់ធំទៅវាទៅជាកលិចវាអត់ជ្រុលអេជ្រុលធ្លាក់មកបាត់អឺមើលទៅអត់មានឃើញត្រាក្រនលីងបើត្រាក្រនេះយកមកដាក់មុខចេះបានវាមើលទៅឃើញស្អាតអានេះមានឃើញមុខណាអាប្រហោងនេះច្រើនពេកអីប្រហោងនេះយកល្អគួរបិទមួយហ្នឹងប្រហោងនេះដូចខ្ញុំមានអារម្មណ៍ថាដូចច្រើនពេកអីប្រឡប់ប្រហោងអូខេចាំមើលមិនម៉ាស់ចាំខ្ញុំសេរីរេបတ်មួយមួយយើងដាក់ចឹងទៅបានមើលនេះនេះអាដាពេលអានេះទៅវានៅតែពីក្រោយពេកតាំងប៉ិតអានេះប្រហែលជាអាចធំពេកក៏មិនដឹងទេនេះតែធំពេកសັດនេះវាទូចពេកមើលទៅបាត់បណ្ដោយឃើញតែ foundation អូខេតោះបងប្អូនគ្នាយើងចាប់ដើមការងារទាំងអស់គ្នាតែម្ដងកុំឲ្យខាតពេលវេលាយូរដោយសារតែខ្ញុំនឹកឃើញថាយើងអត់មានត្រូវថែមអីទេយើងត្រូវថែមតែ Giga នឹងមួយអញ្ចឹងខ្ញុំក៏សម្រេចចិត្តថានេះ Alpha Giga ខ្ញុំក៏សម្រេចចិត្តថាឆ្លៀតធ្វើអាហ្នឹងសង់មួយផ្លែទៅជូនបងប្អូនអ្នកគ្នាមើលចៃបាត់កាលមុនខ្ញុំឃើញមាន level ធំមួយឥឡូវបាត់ level ធំហ្នឹងសល់ level 2អញ្ចឹង Alpha Giga តិចងាប់បាត់ទៅខ្ញុំខ្លាចតែវាងាប់បោះអ្នកផ្សេងទេអូខេតោះបងប្អូនអ្នកគ្នាកណាយនេះខ្ញុំយកមកដាក់នេះអស់ហើយអញ្ញមយកអធិរិទ្ធិរិទ្ធជាងមួយអេខ្ញុំចាំមកជួយខ្ញុំច្រឡំហៅចង់យកពោះទៅតាមអីណាចេះតែមានហ្មងអត់មានត្រូវយកពោះទៅតាមទៀតទេខ្ញុំធ្វើស្ទែកមួយសិនខ្ញុំធ្វើអាត្រិតនេះអាល់ហ្វាបានទេអូខេបានខ្ញុំត្រូវធ្វើអាល់ហ្វានេះខ្ញុំមិនដឹងស៊ីស៊ីប៉ុន្មានទេតែភ្លេចមើលឲ្យឆឹងអូខេឥឡូវខ្ញុំដាក់នេះហើយខ្ញុំយករបស់ទៅទុកសិនកុំឲ្យវាស្កេស្កាស់ពេកទុកអូអានេះងាយខូចទេຕົកក្នុងហ្នឹងក៏បានដែរអត់អីទេវាអត់ងាយខូចដែរអានេះបានមកដល់មិច200ជាងអានេះ100ជាងយើងយកអានេះត្រូវហើយអូខេតោះខ្ញុំមិនយកអីទៅទេខ្ញុំយកត្រាក្រហ្នឹងទៅហ្មងអូខេតោះស្ដាច់ថែមចាប់ដើមធ្វើការអាស៊ីណេតគឺបានសម្រាប់អីប្រហែលជាអាចនឹងចូលនិវត្តផងក៏មិនដឹងឥឡូវត្រូវនៅយាមទៀតហើយអាស្ដាច់ថែមនេះប្រហែលជាអាចនឹងចុយឆ្លៀតទើសទៀតអាស្ដាច់ថែមនេះប្រហែលជាអាចនឹងត្រូវលេងយូរហើយព្រោះធ្វើការថែមមានរហូតដូចជាអត់មានសัตว์ណាដែលថាថែមខ្លាំងជាងវាទៀតទេមានតែវានឹងហើយថែមរៀងខ្លាំងជាងគេអូខេសាច់សឡក
No, remove food តោះ strike pen ចុះសិនធ្វើ remove food មួយសិន remove food អឺច្រឡំនេះធ្វើ10មើលបាននេះជួយបានមួយខ្វះស្អីអូខ្វះណាក៏តិចបងប្អូននេះឈប់ឈប់ជួយខ្ញុំមើលសាច់ស្អុយសិនអូខេអូខេឥឡូវខ្ញុំដាក់ក្នុងនេះខ្ញុំធ្វើវាចោលមកច្រឡំទៀតនេះតោះបានប្រហែលយកប៉ុណ្ណឹងសិនឲ្យវាទុកនៅនឹងសិនឈាមខ្ញុំនៅនេះមានស្រាប់ហ្នឹងក៏វាគួសមដែរចឹងអត់មានបញ្ហាតោះបងប្អូនគ្នាយើងចាប់ដើមទៅរោចាប់បិសាជីកាទាំងអស់គ្នាអឺនៅ IPP ចប់អឺខាងណាអញ្ចេះនេះខាងនេះអូឈប់កាមុនជីកាហ្នឹងខ្ញុំធ្លាប់ឃើញនៅខាងនេះមានមួយបាទឥឡូវវាបាត់ទៅណានេះចាំនោះកាសាខ្ញុំមើលអាកាសាមើលអាកាសាលេវលហ្មងគូអានេះអាហ្វាកាសាបងប្អូនជួយអានេះ C2 ហ៎អានេះ C12 អានោះលេវលទូចពេកឈប់បងប្អូនខ្ញុំសុំមើលតិចសិនខ្ញុំដើរមើលតិចសិនព្រោះរសាអញ្ចេះអាលេវលធំហ្នឹងខ្ញុំធ្លាប់ឃើញនេះមានមួយប៉ិនអត់ដឹងមានរឿងហេតុអីបានវាបាត់ដូចជាខាងហ្នឹងឯងតាមខ្ញុំចាំហ្នឹងដូចជាខាងនេះបងប្អូនឃើញខ្ញុំថត trailer អត់ខ្ញុំថត trailer បងប្អូនគ្នាមើលអានៅខាងដើមវីដេអូអាជីកាមួយពណ៌សលោកហ្នឹងគឺខ្ញុំថតអាមួយហ្នឹងឯងតែលើអត់ឃើញវាញ៉ឹងឬមួយក៏វាបាត់អាហ្នឹង level 520ហ៎បងប្អូនគ្នាអូខេបងប្អូនគ្នាដូចជាវាមានកើតថ្មីមួយហើយអាពណ៌សហ្នឹងគឺវាបានបាត់ទៅហើយបងប្អូនគ្នាខ្ញុំអត់ដឹងថាប្រហែលជាគេវាយងាប់ក៏អីទេព្រោះដោយសារតែនៅម្ដុំវានេះហ្នឹងវាសម្បូរមានប្រែមណាដល់អញ្ចឹងវាវាយមួយពួកប្រែមវាយអត់ឈ្នះទេបើពួកអាល់ហ្វាពួកអីអីធម្មតាវាយបើវាគឺវាយមិនឈ្នះទេអូអានេះ C2 ទៀតអូអធិស្ឋានបងប្អូនគ្នាអឺអ្នកចិត្តគេជាងរៅគេទៀតហើយចាំប្រហែលជាអាចនឹងថ្លង់តិចហើយព្រោះដោយសារតែវានៅបុនជុំអញ្ចឹងណាអញ្ចឹងគេជាងរៅគេលេងកំសាន្តអញ្ចឹងណាអញ្ចឹងបើលឿនចូលតិចទៅអធិស្ឋានបងប្អូនគ្នាតោះខ្ញុំខ្លាចតែក្រៅគេដល់ពេលវាលឺខ្លាំងពេកវាចូលនៅក្នុងអាហ្គេមយើងវាទៅជាជាប់ជាប់ copy right អីជាប់ភ្លេងជាប់អីទៀតខ្ញុំខំដាក់សោនអត់ហ៊ានដាក់ខ្លាំងទេព្រោះអីខ្លាចវាលោតចូលក្នុងអាហ្គេមយើងអញ្ចឹងខ្ញុំដាក់សោនតិចទេតោះខ្ញុំនិយាយរឿងចិត្តមៃក្រូហ្វូនតិចបានលឺតែខ្ញុំនិយាយរឿងឆ្ងាយតិចអត់លឺទេអូខេតោះឥឡូវកុំឲ្យវិញឆ្ងាយយើងមកវិញមកនេះបាទអាជីការនេះឡើងក៏ហមហ្មងអែមែនតើឈាមវាគឺញាក់សាច់តែម្ដងគឺរហូតតដល់នេះឥឡូវខ្ញុំផ្លុំវាមកជិះគឺផ្លុំមកឡើងទៅពោហងអាចជិះជួយខំមួយផ្ទុះអូអានេះតខំជិះអែផ្លុំឡើងតាផ្លុំឡើងដល់អានក៏ហមណាស់មកពោនេះអានេះស័កសមលង្ហាស្នាមបិសាជីកាមែនចុយម៉ាអ
អាស្ដេចថែមយើងផ្លុំប៉ុណ្ណឹងហើយណាស់ចង់ឡើងទៀតតពោតែ250 50k ទេផ្លុំអត់ចង់ឡើងទេបងប្អូននោះនេះញាក់សាច់ហ្មងអាខំអាពើខំយើងផ្លុំពីលើយើងមានធៀបជាងអូអានេះបើសិនជាបាញ់វិញឈួតហ្មងអាបាញ់វិញឈួតមកដល់ឆ្នាំណាទេតមុំតបានវាយំម្លេងហ៎បបពេជ្រជីកាវាធន់មួយតពោបើដូចជាសัตว์ផ្សេងផ្សេងត្រឹម 250k នេះត្រាក្រនយើងខ្ញុំតំបាឆែកពីឆែកហ្នឹងគឺទៅអើយអេកបត់កបត់កបត់គុំអើយកបេនៅគៀនដៅអាឡបាល់យកឲ្យធ្លាក់ដៅហ្នឹងរឿងលោឈប់ឈប់ពាត់មុខវិញឈប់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 ចុយម៉ែលឿនម៉ែមែនអូយមានចចកគៀនហ្នឹងទៀតឆ្លុះមួយចចកហ្នឹងរឿងលោឈប់ខ្ញុំខំវិញខ្ញុំខំវិញបងប្អូននេះខ្ញុំខំខ្ញុំខំខ្ញុំខំអឺស្លាប់ហើយស្លាប់ហើយស្លាប់ហើយស្លាប់អឺហេតុអីបានខ្ញុំខំអញ្ចឹងខ្ញុំខ្លាចអឺខ្ញុំខ្លាចខ្លុំទៅជ្រុលធ្លាក់ level ឈប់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 មានតែខ្លាមួយឯងញ៉ៃមកខ្លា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 មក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 កុំញ៉ៃញ៉ៃកុំញ៉ៃញ៉ៃកុំញ៉ៃញ៉ៃមានអាណាទៀតឈប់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 មើលអស់សិននេះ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 ឃើញមាននៅឆ្ងាយអញ្ចឹងតែស្រួលអានេះក៏អឺបីអានេះសិតអាល់ហ្វាសិតទៅពួកភ្នែកឡង់កំហមហីអឺហើយផែខ្លាយជា3សាចហេខ្លាយជា3សាចហេអូខេដូចជាអស់ហើយយើងដាក់ក្រាក្រនយើងយាមនឹងមកអឺឈប់មែនលេខ8ឯងលេខ7ចិត្តទៅច្រឡំគ្នាអឺនេះ CP ក្របរឺ remove food បានតែមួយមិញផ្លិចធ្វើទៀតទៅផ្ទះមិញអូខេមួយក៏មួយទេអឺអូខេអឺទីមផតបានជីកានយកមកលេងហើយខ្ញុំសុំដាក់សេដុលវាឲ្យមកអឺប្រភេទជីកានេះអាណាសេដុលអូសេដុលអត់យកមកទៀតអើយចេះតែមានហ្មងអាអាស្រេចថែមចូលមកតោះទៅផ្ទះសិនធ្វើសេដុលអត់បានយកមកជីកានេះខ្ញុំថែមតែមួយនេះដោយសារអីបងប្អូននេះជីកាហ្នឹងគឺវាមានតែអាល់ហ្វាមួយទេចំណៃ fire ចំណៃ frost ចំណៃអីគឺវាអត់មានទេវាមានតែមួយនឹងគត់តែម្ដងអាតែខ្ញុំច្រឡំខ្ញុំច្រឡំយកវាទុកអីខ្ញុំមានអារម្មណ៍បាត់សេដល់ជីកាអញ្ចឹងអូតាមពិតខ្ញុំដាក់ក្នុងខ្លួននេះស្រួលខ្ញុំដាក់ចូលក្នុងនេះឯងនេះឯងអេអានេះរិចតាតែសេដល់ហ្នឹងខ្ញុំធ្វើហើយឯងបងប្អូននេះបងប្អូននេះមានចាំឯងគឺខ្ញុំបានធ្វើវាហើយណាជួយដល់ពេលចឹងខ្ញុំអត់ជុលទេនេះជួយវាបាត់ទៅណាដល់ចឹងអត់ជុលទេនេះអាសាមហ្មងអាខ្ញុំធ្វើអានេះមក10មកទុកឲ្យហើយហ្មងមកកុំឲ្យប្រមាជួយខ្វះស្អីគេអូខ្វះណាកូបរីស្វាយមីតជួយម៉ាហាខ្វះគ្រប់យ៉ាងហ្មងអាហ្នឹងអត់បញ្ហាចាំស្អីចាំធ្វើទៀតក៏បានដែរប៉ិនសំខាន់សេតដល់នេះមិញខ្ញុំសុំដើរឆែកមើលបន្តិចមកខ្ញុំអត់អស់ចិត្តបងប្អូននេះខ្ញុំអត់អស់ចិត្តខ្ញុំធ្វើឲ្យហេតុអីក៏បាន
ខ្ញុំមិនដឹងពីមូលហេតុដែលបាត់សេដោជីកាហ្នឹងឯងបងប្អូននេះហើយបងប្អូនណាដឹងជួយប្រាប់ផងខ្ញុំច្រឡំដៃឬមូលបោះចោលឬមួយក៏ខ្ញុំច្រឡំទុកនៅកន្លែងណាមួយបើឡើយខ្ញុំដើរឆែកមើលអស់ហើយកែលោខ្ញុំទាញអា foundation នេះទាញទៅទាញមកទាញទៅទាញមកខ្ញុំច្រឡំដាក់ចូលក្នុងនេះវិញឯងគឺវាអត់មានទេខ្ញុំដឹងថាខ្ញុំប្រហែលជាដាក់ក្នុងខ្លួនហើយហើយក្រាបហ្នឹងក៏ខ្ញុំក្រាបហើយដែរព្រោះខ្ញុំចាំស្បែកនេះមាន 9,000 បងប្អូននេះឥឡូវក្រាបហើយវានៅសល់តែប្រហែល 1,000 ទេនេះខ្ញុំដល់អញ្ចឹងខ្ញុំអត់យល់ដែរនេះខ្ញុំមិនដឹងថាមូលហេតុអីបានវាបាត់នេះក្រាបមកមកដែរនេះខ្ញុំទាញមកមកដែរខ្ញុំអត់យល់តិចខ្ញុំច្រឡំយកដាក់កន្លែងអាប់ក្រេតទេខ្ញុំចង់ហៅអាប់ក្រេតវាឯនោះតែដូចជាមិនបានអាប់ក្រេតទេព្រោះខ្ញុំគិតថារបស់យើងវាមានតិចតួចអាប់ក្រេតទៅប្រហែលជានឹងពិបាកអញ្ចឹងខ្ញុំក៏អត់អាប់ក្រេតទៅឥឡូវសាំហ្មងឥឡូវខ្ញុំយកអាស្រាច់ខេមខ្ញុំចេញវិញមកអធិរាជចេញមកចុយម៉ាហានេះក្រហមស្អាតណាស់តាមពិតពណ៌សក៏ម្យ៉ាងពណ៌ក្រហមក៏ម្យ៉ាងដែរប៉ុន្តែខ្ញុំចង់បានអាពណ៌សនោះដោយសារអីពេលខ្ញុំធ្វើ trailer ហ្នឹងទៅវាពណ៌សបងប្អូននេះអញ្ចឹងបានខ្ញុំចង់ថែមអាពណ៌សនោះមកវាដូចនឹងអា trailer ប៉ុន្តែអត់ដឹងធ្វើម៉េចដែរបងប្អូននេះបើសិនជាវាអត់មានអញ្ចឹងបងខ្ញុំនឹងអង្គុយចាំឲ្យវាកើតនឹងឆ្នាំណាកើតទៅពួកអាជីកាអីនេះអីអាកាសាមិញហ្នឹងសិតតែពិបាកកើតណាអាកាសាមិញហ្នឹងអីបងនឹងមានមួយហ្នឹងក៏ដោយយើមើលតាញ៉ែញ៉ាញ៉ែញ៉ៃតែយើងអត់ថែមហ្នឹងបាត់លើហ្នឹងកុំចង់សាកពួកអាហ្នឹងឆាប់បាត់ហ៎អូខេខ្ញុំដាក់នៅនេះមកមិនតែស្រាច់ថែមមិនញ័រញ័ររបើមិនញ័រឡើងតតាត់មកអឺចុះមកហើយធំណាស់បងប្អូននេះធំជាងជីកាយើងធម្មតានេះឃើញធំជាងផ្ទះខ្ញុំទៀតមកអានេះឈោទៅបើកពស់ណាស់ណាម៉ែខ្ពស់ជាងខ្ពស់ជាងអាសនៈអានេះទៀតនេះអានេះកពស់អាសនៈអាកដាលនេះអាពីរនេះអត់ទៅណាចូលរួចទេចូលអត់រួចខ្ពស់ជាងទៀតបងប្អូននេះមិនមែនលេងសើចទេណានេះខ្ពស់ជាងអត់មែនទេខ្ពស់ជាងនេះខ្ពស់ជាងមកវល់បងប្អូននេះតែថែមកវល់ទៀតប្រហែលកពស់ហ្នឹងម៉ែញាក់សាច់ហ្មងខ្ពស់ណាស់អានេះស្ដាច់បេសាជីកាមកបងនេះអូខេឥឡូវខ្ញុំសូមដាក់ឈ្មោះវាមួយមកអូខេឥឡូវអូខ្ញុំដាក់ឃើញហើយខ្ញុំដាក់ imprint មួយសិនអឺអត់មាន imprint ទៀតអើយឈប់ខ្ញុំធ្វើទឹក imprint មួយសិនអឺ imprint កណាយនេះធ្វើមក10អាបាននេះជួយបានដែរតាមានអនអីដាក់10នេះបងប្អូនសុំឈ្មោះសេកឥឡូវខ្ញុំសុំដាក់ឈ្មោះសេកមួយមកតតដាក់ឃើញគាត់សុំដាក់ឈ្មោះអាឡូឡាអាឡូឡាអាយ៉ាមានបងប្អូនយើងស្រឡាញ់សេកដែរតាដាក់ឈ្មោះអាឡូឡាអូខេដោយសារតែវាប្រភេទសត្វដូចជាមិនសូវជារឹងមាំប្រមាណណាហើយណាមួយប្រភេទម៉ូតទៀតខ្ញុំគិតថាខ្ញុំអត់យកគួរតែយកវាដាក់តាមខ្លួននេះបើយើងយកវាដាក់តាមខ្លួនអាកាសវាងាប់គឺមានច្រើនមែនតើដោយសារតែភាកច្រើនបើយើងយកវាដាក់តាមខ្លួនតែយើងងាប់គឺវាងាប់ដែរហើយយល់ល្អខ្ញុំដាក់វា passive អានេះទីអញ្ចឹងហ្មងស្លាប់វាគឺនេះរហូតហ្មងបងប្អូននេះអានេះវាអត់ចេះបកស្លាប់ទេនេះអា passive ហ្នឹងហើយអាហ្នឹងហើយបើថាមានបញ្ហាវាដឹងតែរត់យោហ្មង
អូខេហើយតបមកយើងរកកន្លែងណាគួសំដើម្បីឥឡូវហោកន្លែងណាគួសំនេះខ្ញុំកំតាន់អាខ្ញុំជិះពីធើសិនខ្ញុំដើរមើលកន្លែងណាឲ្យគួសំសិនដើម្បីយកវាយកទៅអានេះស្អីគេយកវាទៅវឹកហាត់ជាគុណតោះតោះតោះចុយម៉ាគួរតែចាត់ការពួកនេះហត់ខ្ញុំឃើញពួកអានេះពួកអភិជពួកអីវាយវាងាប់ខ្ញុំដូចជាអត់ចង់យល់ដែរហ្នឹងហើយចុះដល់ពេលយើងយកទៅវាយដល់ងាប់ងាប់ឥឡូវកុំតន់អានដឹងថាងាប់ងាប់ឥឡូវយើងទៅសិនខ្ញុំដើរមើលកន្លែងណារៀងតំណងទីសិននេះដល់នេះវាយម្ដងនេះក៏បានដែរណាម្ដងនេះសុបបើត្រាក្រនមកក៏ខ្ញុំអត់ខ្លាចដែរអាត្រាក្រនពួកអធមពួកអានឹងចំណាំមកធ្វើបាបយើងហ៎លែងខ្លាចទេបងប្អូននេះលែងខ្លាចតែម្ដងនេះហ៎បានអាល់ហ្វាឯអានេះមិនអាល់ហ្វាធម្មតាអាល់ហ្វាអធិរាជទៀតបងប្អូននេះលែងសើចមិនបានស្ដាច់ជីកាយឥឡូវខ្ញុំគួរតែទៅឈប់ធម្មតាទេអាអីក៏ទៅវាយភ្នំតកកវិញវាយភ្នំតកកវិញហ៎តតតឡើយសាក់ទៅភ្នំតកកទៀតមើលបងប្អូននេះទៅភ្នំតកកឃើញមានសត្វប្លែកប្លែកច្រើនណាវាងសបោសត្វគោសំអេគប់សៃម៉ាយឡើយអាឡបល់យកមកស្ប៉នឯកន្លែងទេលផតគេហ្នឹងអត់ទេអូអូអូវាចុះសិនអត់កើតទេមានកូនមានចៅអីមិនអាញ៉ែអាញ៉ៃពេញហ្នឹងចុយលោតខាំឯបានទៀតទៅក៏សំបើមិនដៃមិនអាមក spawn ចំកន្លែង teleport អូនោះស្វាអូវខ្ញុំមិនហ៊ានវាយទេបងប្អូននេះដោយសារតែវា level វាវាខ្ពស់ខ្ពស់សំអូអាការឆាញ់ចិត្តងាប់ឯហ្នឹងចិត្តងាប់បាត់ឯបងប្អូននេះនេះតតាមតណើវាដើរវាយគេវាយឯងអញ្ចឹងអត់ដឹងធ្វើម៉េចទេជួយបានទេជួយបានទេមានតែប្រហើយឥឡូវយើងចុះពីនេះទៅហ្មងអូខេខ្ញុំចុះពីនេះខ្ញុំដេញវាយរហូតទៅដល់នោះហ្មងនោះដល់ព្រៃលេខទឹកខ្ញុំចាក់សាក់ចូលព្រៃលេខទឹកអូពោះព្រៃលេខទឹកនេះក៏មិនធម្មតាដែរបងប្អូននេះវាយវានឹងទៅវាយដល់ព្រៃលេខទឹកគឺល្មមហីតោះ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 ឥឡូវខ្ញុំចុះមកសិនជុំអានំនំនេះវាសបោប្រែមបងប្អូននេះសបោប្រែមប្រែមកាណូប្រែមនេះប្រែមនោះអញ្ចឹងណាអញ្ចឹងយើងវាយពួកប្រែមវិញគឺស័កសមនឹងសមត្ថភាពរបស់យើងព្រោះឯនៅអាកន្លែងមនំផ្ទះយើងភាគច្រើនវាអត់សូវសបោប្រែមទេវាសបោសត្វធម្មតាសបោអាល់ហ្វាសបោអីអញ្ចឹងណាវាខុសពីសមត្ថភាពយើងសមត្ថភាពយើងឥឡូវមិនធម្មតាទេមើលប៉ុណ្ណាដូចម៉េចប៉ុណ្ណាឈាមឈាមបាន300ជាងឯនេះខ្ញុំតន់ដាក់អ៊ីនព្រីនហ្នឹងមិញខ្ញុំអ៊ីនព្រីនមួយចុយមហាញាក់សាច់ខ្ញុំអាប់ឈាមមក level ចោលមិញខ្ញុំមើលម្ដងទៀតចុះអានេះចុះមកធ្លាក់ចុះមកអត់នៅលើផងឈាម 4N ដល់មិច 3M ជាងអូញាក់សាច់អូខ្ញុំនឹកឃើញខ្ញុំថាដាក់ឈ្មោះចុយម្ដងធ្លាក់ម្ដងអត់ចឹងខ្ញុំសុំដាក់ឈ្មោះមួយសិនអូខេសុំដាក់ឈ្មោះវាអាដាវក្រហមនេះជូនដល់បងប្រុសដែលគាត់សនុំពោឈ្មោះអាដាវក្រហមទីផុតអាដាវក្រហមបានបញ្ចេញរូបរាងមកហើយជួយម៉ាហាតន់អាប់ដូចម៉េចផងមកម៉ាត់ចិត្តមកអំអាចាំប្រែមនេះស៊ីផយយត់
ស5Mម៉ែវាយប្រែមកមានកាត់តែមិចហ៎ម៉ែមួយម៉ាត់ចិត្តមួយអឹមមួយម៉ាត់ចិត្តមួយអឹមអញ្ចឹងហ្មងអូយញាក់ហាច់អាវ៉ាអញ្ចឹងមែនបងប្អូននេះសាហាវមែនតែនណាប៉ុន្តែឈាមអាប់អត់សូវឡើងទេបងប្អូននេះឥឡូវខ្ញុំសុំអាប់វាតែប៉ែល្មមបានហ៎ខ្ញុំមានអារម្មណ៍ថាឈាមវាអត់សូវឡើងទេខ្ញុំអាប់អស់20 level ហើយអញ្ចឹងខ្ញុំគួរតែអាប់តែ20 level ឡើងបានណាអឺមិនអាប់ទៀតទេកែមនឹងទុកអាប់ដល់មិចទេពួកនេះប្រហែលជាអាប់ដល់មិចខ្លាំងជាងអូខេខ្ញុំដាក់ឈ្មោះដាវក្រហមនេះគឺសាកសមនៅមុខងាត់នឹងរៀងវាតែម្ដងនេះហើយជីកាបិសាចបងប្អូនរៀងឃើញភ្នែកវាឡើងក្រហមហ៎វាខុសពីជីកាយើងធម្មតាសំបីអាសមើពុកងាត់វាក៏លោយដែរហើយសំខាន់គឺវាខ្ពស់វាធំជាងជីកាយើងក៏ដល់តែទ្វេដងគឺវាលោយមែនតែនហើយសំណៃថ្មិញវិញគឺកាចសាហាវខូខើហើយនេះអូខេពីពណ៌នាមម្ដងទៀតទៅព្រោះធម្មតាជីកាបងប្អូនអ្នកនេះតែងតែធ្លាប់ស្គាល់ហើយប៉ុន្តែបងប្អូនមិនទាន់ដឹងពីប្រវត្តិថាជីកានោះគឺវាខ្លាំងប៉ុណ្ណាទេអាកាសានេះបើអឺតលើមើលលើប្រហើយប្រោយអឺអញ្ចឹងមកកុំបាយប្រវាក់ទេវាចិត្តងាប់ហីខ្ញុំលឺភ្លេងប្រែមកមិនដឹងនៅណាទេមើលស្រែកមួយមើលម៉ែសម្រែកអធិរាជស្អីអានេះមកឈួងនាំនេះស៊ីធិរាជមួយងាប់ទាំងអស់អូយសាហាវដាស់បងប្អូននេះមួយម៉ាត់ចិត្តមួយអំមួយម៉ាត់ចិត្តមួយអំអានេះស្អីប្រែមែនទេឮតែភ្លេងអត់អត់ឃើញនឹងភ្លេងប្រែមភ្លេងភិចអីចេញមកអំខ្ញុំវាយងាប់ដល់ខ្ទេចហ្នឹងចុះម៉ាខំឈឺណាស់បងប្អូននោះនេះហើយជំនួយខ្ញុំអាប់ដល់មិចខ្ញុំអាប់ដល់មិចដល់ដឹងយ៉ាងណាទេក៏ខំឈឺដល់ថ្នាក់ហ្នឹងមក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 អឺមកអំជាងបាត់ហើយចុយម៉ាហាម៉ាត់ចិត្តអំមកអំជាងណាញាក់សាច់ចាអូយខំឈឺណាស់មនុស្សហ្នឹងមានស្វាមួយដើរចូលប្រទេសមួយស្វាទីរឿងអូអានេះស្វាថែមបងប្អូននេះចុយម៉ានេះឈឺ21អំណាស្វានេះវាវាយឈ្នះហ្នឹងខ្ញុំដូចយើងញើញើតែនេះដាក់ទឹកឈាមមួយសាកមើលមើលអានេះស្វាធម្មតាឯងស៊ីអានេះមួយមើលចុយមកបាត់ទុយអាំងគីឈឺចុកចាប់ដែរតាមែនអត់ឈឺទេបងប្អូននេះឈឺតាអាំងគីបាត់ឈឺនេះចង់វាយមួយស្វាមួយមើលចុយម៉ាអឺម៉ែមួយម៉ាត់5អឹមម៉ាត់5អឹមម៉ែស៊ីភ័យអូអាស្វានេះស៊ីភ័យនោះខ្ញុំលឺសំឡេងប្រែមនេះអាជីកាអានេះអាខ្ញុំធ្វើ trailer បងប្អូននេះអានេះចិត្តងាប់ប៉ានេះអានេះអាខ្ញុំធ្វើអាចុងក្រោយយីនោះសុបៗនៅណាប្រែមអានេះមិនមែនណាខ្ញុំប្រហើយសិនមើលខ្លងអើម៉ែខ្លងអើចុយសៃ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 អីចុយគេដូចអត់យល់មិនយល់ចេញមិនខ្ញុំត្រូវធ្លាក់លើសត្វចឹងអត់យល់ទេអាពូវាយសុបាយផងអានៅសសុកធ្លាក់លើសត្វអ
ូម៉ាយស៊ីជ្រក់អូខ្ញុំយល់ហើយខ្ញុំយល់ហើយបងប្អូននេះអាល្មីសមិញប្រហែលជាជុលជីកាជីកាវាឡើងអាធាតអាធាតនោះតើវាឡើងអាពេញកំហឹងហ្នឹងវាវាយយើងទម្លាក់វិសັດឲ្យយើងស៊ីយើងវិញសាហាវមែនតើណាអឺជីកាវាមានលក្ខណៈមួយគឺវាមានលក្ខណៈអន់ណាកន្លែងហ្នឹងមួយបងប្អូននេះអឺឈប់ខ្ញុំធ្វើតេឡេផតមួយសិនសាមមែនតើណាអឺពីធើខ្ញុំនៅហ្នឹងទៀតអាលីយខ្ញុំមានអាហារវាមកវិញអឺអ្នកឃើញខ្ញុំហៅវាវិញហ្មងមកអាដាវក្រហមមកខ្ញុំច្បាច់ខោះទៅរោវាទៅអីឈប់បើកមកនេះឃើញហើយអាចឃើញយន់នៅក្នុងនេះទាំងអស់ចូលចិត្តងំអូអត់ហៅវាមកវិញមិញកុនបងប្អូននេះអូខ្ញុំមិនដឹងវាទៅវាយមកអាណាគេឡើងចិត្តងប់នេះអូ my god my god my god អូទៅវាយមិញតន់អស់ចិត្តផងអូអូខេខ្ញុំបាញ់វាបញ្ចូលមកខ្ញុំហោះទៅសងសឹកវិញហោះចូលមកខ្ញុំទៅសងសឹកវិញសិនអញ្ចឹងនេះនេះពីធើតិចតេលផតទៅទៅជួបពួកចចករៀតវាយមិញតន់អស់ចិត្តទេអាណាគេវាយខ្ញុំមិញអើអាលាយបាត់ឲ្យធ្ងន់ពីធើនេះគីឡូស្រាលអូខេបងប្អូនគ្នាបានមកកន្លែងដើមវិញហើយងាកជីកាវាមានអាកន្លែងមួយក៏ហោមហោមកន្លែងនេះបងប្អូននេះឃើញទេជីកាគឺអន់បំផុតគឺគុណវិបត្តិវាគឺកន្លែងហ្នឹងហ្មងបងប្អូននេះយកទៅវាយមេធំធំគឺលំបាកហ្មងវាលំបាកត្រង់ហ្នឹងត្រង់ថាពេលមានសត្វវាយវារឿងឈឺគឺវាលោតតម្លាក់យើងពីលើសត្វហ្មងហើយខ្ញុំមិញវាយមិញភ្លេចមើលឲ្យឆឹងហើយជាអនុអុកយើងមកឃឺមកគឺវាតម្លាក់យើងមកហ្មងចុយម៉ាស់មួយម៉ាត់ហ៎ចាំមើលតម្លៃវាយយើងឈឺហ៎ព្រោះលមាសមិញវាវាយយើងកត្រាក់អាតម្លៃនេះដូចជាអត់អីហ៎នេះយើងវាយយើងតរសាមើលអាក្រហមក្រហមហ្នឹងចុយម៉ាស់20អឹមជាងឯខំផុយហ្មងសាហាវមែនតើអាចីកាអញ្ចឹងមែនតើបងប្អូននេះវាអង្អន់ជាងកាសាត្រង់កន្លែងហ្នឹងបើកាសាចេះអីទេខំមិនក៏អត់អីដែរវាអត់ចេះវាយយើងតម្លាក់លើសត្វវិញអីទេនេះជីកាតូចមួយជីកាយើងគួរតែសម្រាប់ដាច់ពូជឯងមិនបាច់ទេអីក៏ទុកវាមួយគ្រាន់តែលម្អតាំងផ្ទះតាំងអីតាំងកន្លែងហ្នឹងទៅខ្ជិលធ្វើបាបវាណាមើលទៅវាដូចជា slow តែគេគួរឲ្យស្រឡាញ់ទៀតយេសំខាន់វាអត់រោចុយមកស្វាវាយមួយស្វាឡោនោះមែនខ្ញុំថាស្វាវាយមួយស្វាស្វាវាយមួយស្វានោះនោះវាយគ្នានោះខ្ញុំគួរតែជួលចូលរួមទៅមើលឯងបាច់ឯងនេះចុយស្វាអាស្វាពណ៌ខ្មៅគេអាស្វាពណ៌អសនេះអត់ត្រូវគ្នាណែចាំមើលពីណាអាណាងាប់ចុយខ្ញុំឆ្ងល់ណែណែហេតុអីបានពួកអានចេះទៅជាខ្លាំងជាងពួកអានេះវិញណែនេះអត់ដូចមិនសមទេណែអានេះឈាមឡើងចូល3បេបងប្អូននេះហើយចាញ់អានេះឈាមបានប្រហែល100ជាងអឹមណែពួកអានេះភ័យៗមែនតើណាមិញខ្ញុំនៅចិត្តនេះមើលចាំស៊ីពេបានណាខ្ញុំឲ្យហ៊ានចូលចិត្តខ្ញុំឲ្យហ៊ានបាញ់មកអាស្វានោះខ្ញុំបាញ់ទៅបាញ់អត់ឈ្នះវា
ាស្វាប្រែមនេះមើលតំណងខ្លាំងណាញ៉ាំហៀមនឹងចិត្តហ្នឹងនេះខ្លាំងចៃដល់ណាធំដាក់មួយឃើញឲ្យបានឯនោះបានរបស់ឲ្យទៅហើយទៅហើយទៅហើយទៅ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 ចុះអាណាគេខំញុំមិញមើលសិនខ្លាច់វាដេញមិញអត់ដឹងបានស្អីទេចូលខ្លួនមិញនេះបានកាវ៉ាដិននេះនេះអែមែនតើនេះអឺបានកាវ៉ាដិនហ្នឹងខ្ញុំដូរអាវនេះសិន remove skin មកខ្ញុំពាក់វ៉ាដិនវិញអូខ្ញុំពាក់វ៉ាដិនវិញរៀងខ្លាំងតិចជួយបានកាវអីគេទៀតទេអូអានេះ alpha តើអូអានេះអាសែនទៀតអែមែនតើនំបានសេដរស្អីខ្លះនេះចេះយកសិនមកតោះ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 ប៉ុណ្ណឹងសិនណាតោះតោះចាជីកាមមួយនេះទៅណាបាត់ហើយជីទីងាប់បាត់ហើយអត់បានចាប់អារម្មណ៍មើលវាមិនសង្ស័យគេវាញ់ងាប់បាត់ហើយតោះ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 ខ្ញុំឆ្ងល់មែនតើបងប្អូននេះពួកអាសាពួកអាសេរីវ៉ាដិននោះវាមានអារម្មណ៍ថាផុយយើងប្រែមកនិយាយទៅវាយមួយប្រែមខ្ញុំឃើញមានប្រមាណសัตว์ហើយបងប្អូននេះវាយមួយប្រែមគឺវាយអត់ឈ្នះប្រែហ្មងដល់អញ្ចឹងខ្ញុំពិបាកធ្វើការសម្រេចចិត្តដែរមិនដឹងថាយើងប៉ិនប៉ិននេះអាចវាយវាឈ្នះអីអត់ចុយម៉ាជីកានធ្លាក់ស៊ីរំពេចអ៊ឺម៉ែធ្លាក់មកផាំងមកផាំងហ្មងចង់ដាច់ហ្មងឈប់អាលឺតែភ្លេងលឺតែអីនៅណានេះអូឆ្លងអ៊ឺម៉ែឆ្លងម៉ូតូឆ្លងក្នុងភ្លេងក្នុងហ្គេមឈប់ឈប់ឈប់មុនវាយនឹងមើលផងចេះវាយវាយខ្លាច់ខុសខ្លួនតែអឺទៀតឯងឃើញហ៎ដាច់ shop ប៉ប្រហាក់លេងមែនតើដល់ពេលអញ្ចឹងនេះអើខ្ញុំភ្លេចយកអាតេលផតទៅទុកទៀតខ្ញុំគួរទៅទុកមួយនៅផ្ទះសកួរនេះដល់ពេលវាខំយើងទៅខ្ញុំយកនេះមកវិញអត់បើបានតាឈប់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 អឺស្អីគេទេអើយអាដាវក៏ហមអាសាមែនតើណាហាចុយងាប់ដោយសារប្រែមអាហ្វាអាចែនបងប្អូននេះនេះណូណូសែតសែតសែតខ្ញុំដាក់ឈាមអត់តអត់ទេមិញគង់តែខ្ញុំធ្លាក់បើមិនខ្ញុំអត់ធ្លាក់ក៏អត់អីដែរនេះខ្ញុំមើលមើលខ្ញុំងាប់ដោយសារអីចេះខ្ញុំងាប់ដោយសារប្រែមអាល់ហ្វាអាចែនជួយអាល់ហ្វាអាចែនហ្នឹងខ្លាំងបើមើលនេះអាពីដំបងនេះបានខ្ញុំងាប់ដោយសារអាល់ហ្វាជីកាងាប់ដោយសារជីការបស់យើងខ្លួនឯងនេះណូអូងាប់ដោយសារដាក់លើស្មាបាត់ឃើញហើយអាសត្វលើស្មាអញ្ចឹងបានថាខ្ញុំអត់គួរយកទៅទេចាប់បាត់ហើយបងប្អូននេះហាបាញ់បានទៀតខ្ញុំអត់យល់ទៅពេលអញ្ចឹងនេះតិចគុំមកវិញបានអត់ងំ
ព្រោះខ្ញុំចំណាំអាសាក់សតអត់បាច់តែពេលយើងបាញ់បញ្ចូលមកយើងគប់វិញអាចព្រោះវិញបងអើមែនតាអីយ៉ាអត់យល់ខ្ញុំថាងាប់បាត់ទេតើមិញខ្ញុំចេះខ្ញុំបាញ់លេងលេងនិយាយទៅសัตว์ប្រភេទសัตว์ធំធំជុំកាលនេះមកភ្លៀងវាអត់ងាប់ទេបងប្អូននេះអាអាដាវក្រហមព្រោះវិញបានចុយចេះស្ពិនភ្នែកចេះអីណាទៀតវិញវាយមិនទាន់អស់ចិត្តផងនេះបានរបស់មកកណោអឺចុះរបស់នឹងខ្លួនវាមិញរបស់ក្នុងខ្លួនវាប្រហែលជានៅក្នុងនេះនេះតាមមើលនេះអត់សូវយល់ដែរហ្នឹងបងប្អូននេះដល់ពេលអញ្ចឹងអឺចុយបានសាក់សពមួយទៀតបានសាក់សពហើយបានតែថ្មីទៀតអានេះខ្ញុំទុកយកទៅបែកលេងលេងទៅវាបានបែកបានដែកបានអីដែរបងប្អូននេះធូរចុយម៉ាស់ហោពួកនេះស៊ីច្រើនច្រើនមែនទេណាខ្ញុំឃើញ blue print ពួកនេះចង់ខ្លាចបងស៊ីរបស់ញាក់ញាក់សាញ់ហ្មងខ្ញុំអត់សូវយល់ដែរតែពេលអញ្ចឹងនេះបានប្រលឹងមកវិញអឺអូបអានេះចេះប្រហែលជាវាមុននឹងវាអត់តន់ងាប់បងភ្នាពេលយើង teleport មកគឺវាងាប់ល្មមប្រហែលវាដូចថាអាប្រែមួយចែនវាខំហើយវានៅអាចំហាយលោតឈាមត្រែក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 យើង teleport មកវាអត់តន់ងាប់ទេដល់ពេលយើង teleport មកដល់គឺវាងាប់ហ្មងវាដាច់ខ្យល់ដល់ពេលយើង teleport មកដល់ហ្មងអែមែនតើដល់អញ្ចឹងទៅយើងនៅសល់សាក់សពសល់អីទៅយើងអាចប្រោះជីវិតវាបានអានេះដូចថាប្រោះជីវិតវាឡើងវិញអញ្ចឹងអើខ្ញុំថាងាប់បាត់ហើយអាដាវក្រហមមិញពួកនេះធ្វើឲ្យលួសព្រលឹងម្ដងមែនណាខ្ញុំយករបស់ទុកសិនរបស់វាច្រើនពេកតែចឹងវាធ្ងន់ណានេះមានស៊ីលីកាមានស្អីណាមកកណោនេះសេដយកមកដាក់នេះអស់អានេះខ្ញុំទុកនេះមកអើតនេះតនេះយើងចាំតនេះចាំខ្ញុំយកវាទៅបំបែកអាវិនខ្ញុំទុកនេះមកហើយចំណែកនេះខ្ញុំទុកវានៅនេះវាស្រួលព្រោះនៅនេះវាយើងអាចក្រាបមេក្រាបអីយើងក្រាបអីនៅនេះទាំងអស់នេះពួកសមុនពួកអីនេះពួកវ៉ាដិនពួកអីមកដឹងថាអានេះតាមមើលដូចជាវ៉ាដិនអឺដែលយើងជួបនឹងក្រៅហ្នឹងអានេះយើងចង់វាយតាមផ្លូវក៏បានយើងចង់សមុនយកមកវាយក៏បាននេះតាមមើលប្រហែលជាអញ្ចឹងនេះអានេះវ៉ាដិនដូដូរិចតាមមើលនេះអានេះតាមមើលសាហាវជាងគេឥឡូវកុំតន់អាគិតខ្ញុំទុកកាឌីសិនមកខ្ញុំវាយមិញមិនតន់អស់ចិត្តហ្មងបងប្អូននេះមិនថាអត់តន់អស់ចិត្តទេសេតមែនតើតម្លេងវាបានបន្តិចអាដាវក៏ហូបទាំងងាប់បោះអាចេះនេះណាអានេះវាតាមត្រង់មិញបើសិនជាជីកានេះវាវាយឲ្យកុំធ្លាក់ខ្ញុំទៅវាយសងសឹកទៀតនេះនិយាយចំម៉ាត់ថាសត្វណាវាយវារៀងទឹកឈប់ឈប់មួយភ្លេងស្អីឈប់ណាស់ណាបើសត្វទាំងនឹងវាយវាគុំកត្រាក់វិញខ្ញុំវាយតងាប់ហ្នឹងអាចែនអាល់ហ្វាឯបាត់ហ្នឹងគ្មានអីណាមានទេប៉ុន្តែសារតែចឹងវាវាយយើងមកវាធ្លាក់អាពីលើសត្វមកគឺយើងហានិភ័យមែនតើចាអាសត្វមិញខ្ញុំលឺភ្លេងណាស់ណាចេះអូនេះនេះអាហ្នឹងមែននេះមកកើតអីនៅហ្នឹងអត់យល់ដែរតោះតោះតោះឥឡូវខ្ញុំចាត់ការវាមួយសិនកុំទុកវាគៀនទៀះខ្លង់នេះចាត់ការវាអានេះដាក់មកឃឺមកនេះទៀតចុចញាប់ពេកអា
ានេះដាក់មកគឺមកតិចធ្លាក់លើសត្វទៀតហែទឹកទៅវាយហ្មងអាហាមចឹងមកចយម៉ែពីម៉ាត់ងប់ភ័យអូយ my god តោះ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 ឲ្យយើងឡើងមកលើមកមុនហ្នឹងខ្ញុំឃើញដូចជាមានពួកត្រាក្រនពួកអីទៀតអត់តន់បានទៅវាយតោះលើកុំតន់អាតោះតោះតោះឥឡូវយើងប៉ណ្ណឹងសិនណាតោះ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 យើងត្រឡប់មកផ្ទះវិញអូខេទីមផុតខ្ញុំបានមកដល់ផ្ទះវិញហើយហើយអាដាវក្រហមនេះវាចំម៉ាត់វាដូចជាមានជីវិត2អញ្ចឹងចុយម៉ាហ่าផ្ទះតាមពិតធំអាណាខ្ញុំធ្វើធំអាណាប៉ុន្តែដល់ពេលយើងជិះលើជីកាមិនដឹងថាតាមពិតផ្ទះយើងទូចទេនេះតលតបន្ថែមទៀតមកបងនេះនៅទៅលើហេរ៉ូផ្ទះមិនធម្មតាណាធំមែនតើនេះរត់ឡើងមកហត់មើលអូយចុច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 អានេះកុំទុកវាអញ្ញែអញ្ញៃងាប់ចុយម៉ាមកខាំងាប់ខាំងាប់មកអាមើលដើរភុកបីបាក់មើលបីបាក់កាប់អញ្ចឹងហ្មងតោះបងប្អូននេះតោះតោះតោះឥឡូវទីផុតយើងបានអធិរាជជីកាមួយនេះហើយអញ្ចឹងបើកុំឲ្យវាឆ្ងាយអញ្ចឹងសន្មតថាសុំស្លេះតែប៉ុណ្្នឹងសិនណាចាំមើលចាំស្អែកចាំយើងបន្តទៀតតើគួរតែថែមសត្វអីគួរតែដោះស្រាយមើលថាតើសត្វណាសត្វណីទៀតខ្ញុំគិតថាអាល់ហ្វានេះដូចជាអត់មានសត្វណាខ្លាំងជាងវាទៀតទេបើរិចយើងលេងពួកនោះហើយយើងថែមអាល់ហ្វារិចទៀតវាដូចជាអត់ដែរដែរពេកអញ្ចឹងឯងបងប្អូនអស់នេះតបងប្អូនទាំងគ្នាបានអត់មានអ្វីទេមានតែសូមអរគុណទៅដល់បងប្រុសមគ្គរាអរគុណមែនតើបងប្រុសមគ្គរាដែលបានឧបត្ថម្ភមករូបខ្ញុំចំនួន50សែនផងដែរបាទគាត់អត់មានដានដាក់អ្វីទេប៉ុន្តែគាត់បានឆាតមក Telegram ទៅខ្ញុំគឺគាត់សុំឈ្មោះអាដាវក្រហមអូខេអាដាវក្រហមនេះគឺខ្ញុំបានដាក់ទៅលើជីកានេះហើយគាត់បានឧបត្ថម្ភមកចំនួន50សែនហើយអត់អស់ចិត្តគាត់ខ្លាចខ្ញុំមើលឃើញបងប្អូននេះអញ្ចឹងគាត់ក៏បានសម្រេចចិត្តថាផ្ញើខ្ញុំ4000រៀលទៀតប៉ុន្តែគាត់ផ្ញើពីវិនមក AVA ផ្ញើពីវិនមក AVA បងប្អូននេះគឺកាត់តែនិយាយទៅវិននេះអត់តែផ្ញើឆ្លងប្រព័ន្ធគឺវាកាត់ថ្លៃសេវាខ្លាំងមែនទែនគឺកាត់រហូតដល់ដល់2000ជាងជិត3000បងប្អូននេះគឺគាត់បានផ្ញើខ្ញុំតែ4000នេះវាគិតទៅមួយរៀលទេបងប្អូននេះប៉ុន្តែគាត់តែកាត់ថ្លៃសេវាចូលប្រហែលជាពាក់កណ្ដាលជាងបាត់ហើយអញ្ចឹងផ្ញើមកតាមវិនមកតាមវិនចឹងហ្មងអត់អីទេផ្ញើមកចូលចូលទេព្រោះដោយសារតែពេលខ្លះខ្ញុំធ្វើវីដេអូវាដូចថាចប់ម៉ោងហើយបានឃើញបងប្អូនផ្ញើមកចុះកាបងប្អូនផ្ញើមកម៉ោង10ម៉ោងមិន10យប់អីចឹងទៅអញ្ចឹងវាផុតហើយបងប្អូននរគ្នាខ្ញុំអត់អាចធ្វើវីដេអូដល់យប់ទេខ្ញុំធ្វើល្បាក់ពីប្រហែលជាម៉ោង2ឬម៉ោង3ម៉ោង4អីភាគច្រើនវាអត់ទៀងខ្ញុំធ្វើល្បាក់ម៉ោងហ្នឹងអញ្ចឹងវីដេអូវាអាចចប់ម៉ោង6ម៉ោង7ល្ងាចហ្នឹងគឺចប់ហើយអញ្ចឹងដល់ពេលបងពេលជុំការចេះពេលខ្ញុំកំពុងធ្វើវីដេអូហ្នឹងបងប្អូនផ្ញើមកក៏ខ្ញុំអត់បានឃើញដែរបងប្អូននេះហើយឥឡូវមួយទៀតបងប្អូនដូចថាបងប្អូនផ្ញើមកឲ្យមិន support អីបងប្អូនអាចដាក់រូប emoji អីក៏បានដែរដាក់រូបតិចតួចឬក៏ដាក់ជាសំណេរតិចតួចមកដើម្បីឲ្យខ្ញុំដឹងបងប្អូននេះព្រោះថាចាស់មករយៈនេះខ្ញុំលក់ដូរឥឡូវស្អីក៏គេប្រើ QR ស្អីក៏ប្រើ QR ដែរមកយកជុំកាមមកទិញតាលីអូមួយទិញតែទឹកអប់មកដល់5000ហ្នឹងក៏គាត់ scan QR ដែរឥឡូវហ្នឹងគឺ QR ហ្នឹងពេញនិយមអញ្ចឹងពេលខ្លះខ្ញុំអាចរៀងច្រឡំគ្នាដោយសារតែ account ធនាគារនេះគឺខ្ញុំប្រើក្នុងការរស់ស៊ីក៏ខ្ញុំប្រើតែមួយហ្នឹងឯងបងប្អូននេះអញ្ចឹងបងប្អូនអ្នកនេះបើសិនជា support មកបងប្អូននេះដាក់រូបអីតិចតួចឬដាក់អីតិចតួចមកដើម្បីខ្ញុំបានដឹងជាពិសេសគឺ AVA ហើយនឹង
នឹងអេស៊ីលីណាបាទអរគុណមែនតែនបងប្រុសមករាហើយមួយទៀតហ្នឹងក៏សូមអរគុណទៅដល់បងប្រុសស៊ីណេតអរគុណមែនតែនប្រុសបងប្រុសស៊ីណេតគាត់ឧបត្ថម្ភរួមខ្ញុំចំនួន2ដុល្លារទៀតហើយបងប្អូនវា2ដុល្លារអរគុណមែនតែនបងប្រុសស៊ីណេតឧបត្ថម្ភមកញឹកញាប់មែនតែនពី3ខែឧបត្ថម្ភម្ដងពីថ្ងៃឧបត្ថម្ភម្ដងនេះលេងដាក់2ដុល្លារមកតែម្ដងអរគុណមែនតែនបងប្រុសស៊ីណេតហើយមួយទៀតហ្នឹងក៏សូមអរគុណទៅដល់បងប្រុសសំខាន់អរគុណមែនតែនគាត់ប្រហែលជាឈ្មោះឧត្តមសំខាន់អរគុណមែនតើបងប្រុសឧត្តមសំខាន់ដែលគាត់បានឧបត្ថម្ភមករូបខ្ញុំចំនួន2ដុល្លារទៀតផងដែរមិញភ្លេចមិញបងប្រុសស៊ីណេតមិញគាត់ដាក់ថារីករាយថ្ងៃបុណ្យភ្ជុំបិណ្ឌអរគុណមែនតើរីករាយថ្ងៃបុណ្យភ្ជុំបិណ្ឌដូចគ្នាឥឡូវភ្ជុំបិណ្ឌគឺប្រហើយហើយមួយទៀតនេះបងប្រុសឧត្តមសំខាន់ហ្នឹងគាត់ឧបត្ថម្ភមកខ្ញុំ2ដុល្លារគាត់ដាក់ថាចាំខ្ញុំមកបងប្រុសសុំឈ្មោះសត្វមួយដាក់ឈ្មោះខ្ញុំក៏បានដែរដាក់ឈ្មោះថាអាសំខាន់អូខេបងប្រុសដោយសារតែសត្វយើងថែមបានតែមួយបើសិនជាមាន fire មានប្រុសមានអីទៀតមកខ្ញុំថែមបាន3 4មកវាធូរខ្ញុំអាចបែងចែកដាក់ឈ្មោះបានច្រើនណាអញ្ចឹងអត់អីទេខ្ញុំនឹងកត់សម្គាល់ខ្ញុំនឹងធីកទុកឲ្យសត្វលើក្រោយខ្ញុំថែមបានខ្ញុំនឹងរៀបចំដាក់ឈ្មោះជូនបងប្អូនបាទអរគុណមែនទែនបងប្រុសសំខាន់បាទហើយមួយទៀតហ្នឹងក៏សូមអរគុណទៅដល់ប្រូ MC បាទអរគុណមែនទែនប្រូ MC ក៏គាត់ឲ្យខ្ញុំហៅគាត់ថាប្រូ MC អញ្ចឹងខ្ញុំក៏ហៅគាត់ថាប្រូ MC អញ្ចឹងចុះបាទអរគុណមែនទែនដែលគាត់បានអុបធំមកចំនួន30ដុល្លារនោះអរគុណមែនទែនអរគុណឡើងធំធំមែនទែនបងប្រុសប្រូ MC អរគុណមែនទែនសុខស្ដីបងប្រុសខ្ញុំហ្វានបងហៅខ្ញុំប្រូ MC បានហើយខ្ញុំចូលចិត្តមើលវីដេអូបងទាំងពីរលេងអាសាខ្ញុំមានទឹកចិត្តតិចតួច25ដុល្លារនេះគឺសម្រាប់ឲ្យខ្ញុំជួស server អរគុណមែនទែនសម្រាប់ការ donate មកសម្រាប់បង្កើត server បន្តជីវិត server យើងឡើងវិញអរគុណមែនទែនហើយចំណែកសម្រាប់ឲ្យខ្ញុំ25ដុល្លារណាសម្រាប់ជួស server មួយខែហើយបងទាំងពីរហ្នឹងនឹងបងប្អូនយើងដែលចង់លេង mode ថ្មីគឺ mode Primal Nemesis រួមទាំងខ្ញុំដែរហើយ5ដុល្លារទៀតសម្រាប់កាហ្វេតកបងសង្ឃឹមថាបងនឹងរៀបចំ server បានឆាប់ឆាប់នេះអរគុណមែនទែនខ្ញុំកំពុងតែពិភាក្សាជាមួយនឹងប្រូសេកាហើយនឹងរៀបចំ server ឡើងវិញប៉ុន្តែប្រហែលជាមិនទាន់ឡើងអាចតែជាមួយថ្ងៃពីរថ្ងៃទៀតក៏មិនដឹងទេព្រោះការរៀបចំ server មួយមួយវាមិនស្រួលដែរហ្នឹងអញ្ចឹងទុកពេលខ្លះអញ្ចឹងណាហើយខ្ញុំនឹងលេងអានេះឲ្យបណ្ដាបណ្ដាចាំដល់ពេលដល់ server បើកសុបោចាំយើងលេងអានោះទាំងអស់គ្នាបាទអរគុណមែនទែនហើយមិនត្រឹមតែប៉ុណ្ណោះឲ្យបងប្រុសប្រូ MC អស្ចារ្យចេះតែច្រឡំមាត់អាសាហៅបងប្រុសបងប្រុសអញ្ចឹងវាចង់ស្និទ្ធមាត់បងប្អូនទាំងគ្នាបាទហើយមិនតែប៉ុណ្ណោះទេប្រូ MC ហ្នឹងគាត់ថែម1ដុល្លារថែមមកទៀតសង្ឃឹមថាបងនឹងរៀបចំ server ឆាប់ឆាប់នឹងបានលេងជុំគ្នាអរគុណបងសម្រាប់ការធ្វើវីដេអូឲ្យពួកខ្ញុំមើលរាល់ថ្ងៃបាទអរគុណមែនទែនប្រូ MC អញ្ចឹងខ្ញុំអត់មានអ្វីទេមានតែសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលខំចូលរួម support រួមខ្ញុំបាទខ្ញុំបាទមានអ្វីមានតែសូមជូនពរឲ្យប្រុសប្រុសទាំងអស់គ្នានឹងរកស៊ីទទួលទានមានបានហើយចាប់ពីបុណ្យខ្ញុំបិណ្ឌនេះបានបញ្ចប់ហើយនឹងការរកស៊ីចេះតកកបលុយចេះតហូចូលធ្វើអ្វីគិតអ្វីបានសម្រេចដោយប្រាថ្នាហើយការចំណាយតែទូចឲ្យចូលវិញលុយកាក់ចេះតហូចូលមកដូចទំនប់បាក់ទឹកឈឹងបងប្អូនទាំងគ្នាឲ្យលុយចេះតហូចូលហើយក៏សូមឲ្យជួបតែសេចក្តីសុខនិងសេចក្តីចម្រើនគឺពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈនិងពលៈកំ3ឃ្លានឃ្លាឡើងបានហើយរូបខ្ញុំបាននេះក៏សូមអរគុណដល់បងបងទាំងអស់គ្នាផងដែរដែលខំចូលរួមតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់បាទហើយក៏សូមជូនពរបងប្អូនគ្នាឲ្យជួបតែសំណាងល្អសុខភាពល្អអនាគតបរុងរឿងបាយបាយបងប្អូនទាំងគ្នាយើងនឹងជួបគ្នាថ្ងៃស្អែកជាបន្តទៀត